បងប្អូនអ្នកគ្នាអាចទេមានប្រធានាធិបតីសម្ងាត់ម្នាក់កំពុងតែដឹកនាំសហរដ្ឋអាមេរិកពីលានដ្ឋានក្រោមដី។ លានដ្ឋានក្រោមដីមួយនៅក្រោមភ្នំ Weather នៃរដ្ឋ Virginia ត្រូវបានចាត់ទុកថាជាកន្លែងដែលមានការសម្ងាត់ខ្លាំងបំផុត។ យោងតាមទ្រឹស្ដីនិងពាក្យចចាមអារាម នេះមិនមែនគ្រាន់តែជាលានដ្ឋានដើម្បីគេចខ្លួននិងសង្គ្រោះបន្ទាន់នោះទេ ប៉ុន្តែវាគឺជាកន្លែងពិតប្រាកដនៃអំណាច។ ទ្រឹស្ដីនេះក៏បានអះអាងថា ប្រធានាធិបតីស្មោលបានដឹកនាំការសម្រេចចិត្តសំខាន់សំខាន់ពីទីនោះ ខណៈដែលមន្ត្រីសាធារណៈគ្រាន់តែជាតុក្កតាប៉ុណ្ណោះ។ មានភស្តុតាងតិចតួចបានបង្ហាញថា សេតវិមានចម្លងក្រោមដីគឺមានលក្ខណៈដូចគ្នាជាមួយនឹងសេតវិមានដែលស្ថិតនៅក្នុងទីក្រុង Washington។ ទ្រឹស្ដីនេះក៏បានបង្ហាញទៀតថា រាល់ពេលដែលមានអាសន្នធំធំនិងការរៀបចំផែនការសម្ងាត់របស់រាជរដ្ឋាភិបាលត្រូវបានអនុម័តនៅទីនោះ ពីព្រោះពួកគេជាអ្នកដែលមានសិទ្ធិអំណាចក្នុងការសម្រេចចិត្តយ៉ាងពិតប្រាកដ។ លើពីនោះ ទ្រឹស្ដីនេះបានបង្ហាញថា សេតវិមានក្រោមដីត្រូវបានតភ្ជាប់ជាមួយនឹងប្រព័ន្ធផ្លូវដែកយ៉ាងសម្ងាត់នៅទូទាំងសហរដ្ឋអាមេរិក។ ទ្រឹស្ដីនេះក៏បានបង្ហាញទៀតថា មេដឹកនាំដែលយើងបានឃើញជាសាធារណៈគឺជាមេដឹកនាំក្លែងក្លាយប៉ុណ្ណោះ ខណៈដែលមេដឹកនាំពិតប្រាកដត្រូវបានការពារយ៉ាងយកចិត្តទុកដាក់នៅក្នុងលានដ្ឋានក្រោមដី។ ផ្នែកដែលគួរឲ្យភ្ញាក់ផ្អើល ទ្រឹស្ដីនេះបានបង្ហាញថា រដ្ឋាភិបាលស្រមោលមានតាំងតែពីសង្គ្រាមត្រជាក់មកម្លេះ។ ដូច្នេះមានន័យថា ប្រធានាធិបតីដែលបានបង្ហាញមុខជាសាធារណៈកន្លងមកមិនមែនជាអ្នកដែលមានអំណាចពិតប្រាកដក្នុងការសម្រេចចិត្តនោះទេ។ ប៉ុន្តែមិនមានភស្តុតាងផ្ទៀងផ្ទាត់ណាមួយដែលបញ្ជាក់អំពីរឿងរ៉ាវនេះទេ វាគឺជាទ្រឹស្ដីនិងពាក្យចចាមរាមប៉ុណ្ណោះ ឬប្រហែលជារឿងរ៉ាវនិងឯកសារទាំងអស់នេះត្រូវបានចាត់ថ្នាក់ថាជាឯកសារដែលមានការសម្ងាត់ខ្ពស់បំផុត។ ចុះបើសេតវិមានក្រោមដីនិងរដ្ឋាភិបាលសមោលពិតជាមានប្រកបមែន តើមានរឿងរ៉ាវសម្ងាត់អ្វីខ្លះទៀតនៅលើផែនដីដែលយើងមិនបានដឹង? វីដេអូសម្រាប់ថ្ងៃនេះ ជួបគ្នាថ្ងៃស្អែក។